នេតិរឿងខ្លីៗរបស់ស្ថានីយ៍ទូរទស្សន៍ប៉ាក់តែចង់ដែរទៅជួបពិធីកតជ្រូកថ្ងៃហ្នឹងក៏មិនញែកណាអាមិនជ្រូកណាអាភ្លុចបាទជំរាបសួរលោកព្រះហេចំអាហើយថ្ងៃហ្នឹងអាពិធីកអាភ្លុចបាទខ្ញុំជំនួសអាជ្រូកអឺហើយជួបអាជ្រូកវាទៅណាអាជ្រូកវារវល់តែលេងឆាប់អញ្ចឹងអាជំនួសប្រហែលថ្ងៃជំនួស2 3ពេលោកនេះចំពិធីកទូរទស្សន៍ជំនួស2 3ពេលមើលតាហ្វេអកេះអកណ្ដងណាអើហើយមានរឿងអីខ្លះថ្ងៃហ្នឹងបាទសូមចេញទស្សនាស្ដាប់ដោតទៅអើយអើយអេអានេះមកផ្លាយលេងសិនលេងតូបាទនៅក្នុងគ្រួសារមួយដោយសារតែប្ដីចេះតែផឹកមិនដែលជួយកិច្ចការប្រព័ន្ធសោះគឺស្រវឹងតាំងពីប្រលឹមទល់ប្រលប់ប្រវឹងមិនជប់ប្រលប់ប្រលឹមអេបាទ sorry អាវិធីកនេះចេញមកឬចង់លើជាវិធីកមុនបាទស្ទីលម្យ៉ាងម្នាក់ទេទេបាទគឺស្រវឹងតាំងពីប្រលឹមទល់ប្រលប់អញ្ចឹងប្រព័ន្ធនឹងខឹងខ្លាំងណាស់អត់ទ្រាំសឹងថាមិនបានម្ដងម្ដងថ្ងៃមួយពេលដែលប្តីកំពុងតែផឹកប្រពន្ធស្ទុះទៅកញ្ឆក់ដណ្ដើមកៅស្រាពីប្តីហើយលើកមកផឹកផឹករួចប្រពន្ធស្រែកថាហើយអ្ហ្មៃក៏ពិបាកផឹកម្ល៉េះលើកដូច្នោះប្តីក៏តបថាអូនឯងទៅនឹងដឹងទេអីត្រាគ្រប់ប្រភេទគឺពិបាកផឹកចឹងតែអូនឯងអត់មានយល់ចិត្តប្តីទេឃើញប្តីផឹកម្ដងៗចេះតែរអ៊ូរទាំមើលតែប្តីផឹកស្រានឹងឆ្ងាយណាស់អីអូនឯងគួរតែអាណិតអាសូរប្តីដែលខំប្រឹងផឹកស្រារាល់ថ្ងៃទាំងពិបាកវេទនាហ្នឹងដឹងហើយនៅអឺយកត្រូវបានទៀតណាបាទបាទមានបរិះម្នាក់បានទៅកាន់មន្ទីរពេទ្យដើម្បីធ្វើការពិនិត្យសុខភាពក្នុងរាងកាយរបស់គាត់ពេលជួបលោកដុកទ័រគាត់ក៏សួរថាលោកគ្រូពេទ្យខ្ញុំអាចរស់ដល់អាយុ100ឆ្នាំដែរអត់ដុកទ័រក៏សួរគាត់ថាសប្ដថ្ងៃលោកអាយុប្រហែលហើយបរិះនោះថាខ្ញុំអាយុ55ឆ្នាំហើយហើយសប្ដថ្ងៃលោកចេះផឹកស៊ីជក់លេងហាត់ប្រាណកីឡាអីដែរទេចូលចិត្តជប់លៀងអីដែរទេចូលចិត្តដើរកំសាន្តអីជួបជុំគ្នាដែរទេចូលចិត្តជាក់ជាក់ដែរចូលចិត្តជាក់ជាក់ទៀតបរិះនោះឆ្លើយថាអូខ្ញុំអត់ចេះទេខ្ញុំដែរទេព្រោះអត់ចូលចិត្តដុកទ័រក៏តបទៅគាត់ថាអញ្ចឹងលោកចង់រស់ដល់100ឆ្នាំងាប់អីឆ្លាប់ទៅប្រសើរជាងចុំពេទ្យស្ដីឲ្យចឹងហ្មងបាទណាបាទមានស្រីម្នាក់ពេលដែលគាត់ឈរមុខមកឈុះសពប្តីរបស់គាត់ឈរឈរគាត់ក៏ផ្ទុះសំណើចធ្វើឲ្យអ្នកឈរសងខាងមានការងឿងឆ្ងល់ក៏មានមិត្តភក្តិស្រីម្នាក់របស់គាត់ចូលទៅសួរថាហេតុអីបានជាឯងសើចនៅមុខសពរបស់ប្តីនាងនោះក៏ឆ្លើយថាមិនឲ្យសើចយ៉ាងម៉េចបើគ្នាវាហួសចិត្តឯងគិតមើលទៅពួកយើងជាប្តីប្រពន្ធរស់នៅជាមួយគ្នាជាង30ឆ្នាំហើយលើកណាក៏ដោយពេលដែលចេញទៅណាមកណាគ្នាមិនដែលដឹងថាគាត់ទៅណាទេពេលនេះជាលើកទី1ហើយដែលខ្ញុំដឹងថាគាត់ទៅណានោះចឹងហើយបានគ្នាសើចហួសចិត្តនឹងណាសម្លាញ់តោមមានបរោះ2នាក់រឿងបោះអាចោចហើយរឿងបោះអាភ្លុចដូចគ្នាបើមិនបរោះ2នាក់បរោះម្នាក់បរោះម្នាក់បរោះ2នាក់ហូសាច់រឿងវាចឹងអើតាតមានបរោះ2នាក់ហ្នឹងគឺចូលដេកពេតតំណាលគ្នាហើយដេកនៅក្នុងបន្ទប់តែមួយក្រែក្បែរគ្នាទៀតអីចៃដន់មែនដឹងអីបើអញ្ចឹងមែនអើទៅបើអញ្ចឹងក៏អញ្ចឹងចុះអីអ្នកជំងឺទី1ហ្នឹងក៏សួរទៅថាលបងឯងទៅត្រូវរបួសដោយសារអីបរោះក្រែទី2ហ្នឹងក៏ឆ្លើយថាពេលខ្ញុំដើរចូលទៅក្នុងហាងចៃដន់ជូបចៅប្លន់វាស្រែកប្រាប់អ្នកទាំងអស់គ្នាថាកុំឲ្យកំរើកឲ្យសោះឲ្យនៅស្ងៀមមួយកន្លែងបើនរណាហ៊ានតែកំរើកគឺដឹងតែបាញ់សម្លាប់ចោលតែម្ដងលើចឹងអ្នកជំងឺទី1ថាអូចឹងលោករត់គិតឲ្យមកទៅលោកក្លាហានបែរត់ចេញទៅក្រៅរោហៅប៉ូលីសឬមួយក៏ហៅឲ្យគេអន្តរាគមបរោះទី2ថាអត់ទេខ្ញុំមិនណាក្លាហានចឹងខ្ញុំភ័យចង្អល់ហើយហើយបរោះទី1ថាចុះមកចឹងវាថាកំរើកបានបាញ់ចាបរោះទី2ថាហ្នឹងហើយពេលដែលខ្ញុំចូលទៅដល់ហ្នឹងគឺខ្ញុំប្រុងឡើងទៅជាន់ទី2នោះខ្ញុំឈរលើឲ្យកណ្ដាលយន់ហ្នឹងទទួលវាស្រែកប្រាប់ថាឲ្យនៅស្ងៀមអ្នកណាកំរើកបាញ់ប៉ុន្តែកណ្ដាលយន់វាមានឈប់ឯណាវាឡើងតិចតិចទៅលើទៅដូចខ្ញុំកំរើកខ្លួនចឹងអាពួកចៅឃើញចឹងស្មានតែខ្ញុំកំរើកវាបាញ់ខ្ញុំទាំងខ្ញុំដួលតោងប្រកាច់កែអូតែអូលែងដឹងខ្លួនរហូតមកដល់ពេលនឹងតែម្ដងទៅចូលដល់ថ្នាក់ហ្នឹងណាបាទបាទរឿងខ្លីៗពីស្ថានីយ៍ទូរទស្សន៍ប៉ាត់អាយ៉ងយ៉ៃនៅពេលនេះចប់តែប៉ុណ្ណេះអីប៉ាត់អាយ៉ងយ៉ៃប៉ាត់សុំអរគុណសុំសម្រាប់លាអឺទៅចុះបាទលោកព្រះអី